ទៅណាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកដុតមួនញ៉ាំហើយមួននេះអ្នកថាគាត់សួរស្គាល់ហើយវាដូចមិនមែនមួនយើងទូទៅធម្មតានេះគេហៅមួនតោនេះគឺវាធំជាងមួនយើងគឺមួយហ្នឹងវាចូល3គីឡូឯងហើយនេះគឺវាកោវាវែងហើយជើងវាធំធំវាខុសពីមួនស្រុកយើងធម្មតាឥឡូវយើងយកវាមកដោតឈើអាំងនេះឈើវាសៃរបស់យើងមួនរបស់យើងគឺមួនតូហ្នឹងគឺកោវាខុសពីមួនយើងធម្មតាឥឡូវនេះយើងដោតវាដើម្បីយកទៅអាំងនេះឥឡូវមួនយើងបានដោតរួចហើយឥឡូវយើងចាប់ដាក់ដាក់អាំងវាមកយើងចាប់ដើមស្អិនបដាបដាហើយហើយមកទៅឡើងទៅណោមមែនតែនហ្មងនេះគឺវាប៉ោងស្បែកទៅហើយវាស្រក់ខ្លាញ់មកទៅហើយមួនយូរឡើងធំទៅណោមឆ្ងាញ់ហ្មងអូមួនយូរឡើងទៅណោមមែនតែនហ្មងវាប៉ោងស្បែកចេញខ្លាញ់មកឡើងទៅណោមមែនតែនព្រោះមួនយូរវាធំហ្មងឥឡូវនេះមួនយើងវាឡើងកលាទៅហើយនេះទឹកសម្រាប់យកមកលាបមួនគឺយើងលាបទៅដើម្បីឲ្យវាមានរសជាតិឆ្ងាញ់ហើយឲ្យមួនយើងហ្នឹងពេលអាំងទៅវាឈ្ងុយវាចូលជាតិគ្រឿងនៅក្នុងហ្នឹងអញ្ចឹងណាតែលៀបទៅក៏ក្លិនឈ្ងុយទឹកជ្រលក់យើងក៏តំណងទេនេះហូតសាច់យើងដើម្បីឲ្យវាឆាប់ឆ្អិនអូយឡើងកណ្ដោមែនតើណោយើងចាប់ដើមលាបតាមអាកលៈកលៈមួនយើងវះមិញហ្នឹងដើម្បីឲ្យវាចូលជាតិណាមួនយើងឡើងឈួយហ្មង
ឆ្អិនអីឥឡូវយើងជាកន្លែងនេះកន្លែងផ្លូវវាតំណកាលនេះឡើងស្រួយមកនេះសាច់ដែលយើងបានជាកន្លែងនោះមិញឬឡើងឈួយមកហ្មងណាឆ្ងាញ់តឹងហាក់វាឆ្ងាញ់ហ្មងហើយអត់ស្វាត់ទេណឺស្បែកវាគឺស្រួយស្រួយហ្មងឥឡូវមន់យើងឆ្អិនហើយតំណងហ៎ឡើងឈ្ងុយហ្មងគឺមន់យើងឡើងក្រហមល្អហ្មងឡើងកាឡាតហើយស្បែកវិញគឺឡើងស្រួយហ្មងតំណងញ៉ាំម៉េឥឡូវមន់យើងឆ្អិនហើយអរគុណចំពោះការទស្សនាកុំភ្លេចជួយតាមដានវីដេអូក្រោយៗផងបាយបាយ